បងមិនញ៉ាំអីមើលអូនម៉ៃលេឆាត់មួយនឹងគេហ្នឹងហេឆាត់មួយបងធន់ហ្នឹងហេស្អីគេបងធន់អូនមិនប៉ុណ្្នឹងហើយទៅលេងមួយទៀតដឹងអូនបច្ច័នអត់ហេមានអីត្រូវបច្ច័នគ្រាន់ប៉ុណ្្នឹងហ្នឹងធម្មតាធម្មតាចុះមកខ្ញុំធ្វើអញ្ចឹងដល់ម៉ៃវិញម៉ៃបច្ច័នខ្ញុំអត់ហេមិនដែលទេបងឆាត់ឬបងធន់ហ្នឹងបច្ច័នណាអត់មានអីត្រូវបច្ច័នទេបងបាយនឹងឯងគឺបាយអូនស្គាល់សុភ័យហុយហ្នឹងឯងតែមានម្នាក់ប្រហ្នឹងជូនអូនជូនគ្រប់សាខាហ្មងហើយម្សិលមិញតែជូនមកសាខាស្ទឹកមិនចេញមិនស្គាល់ហ្នឹងឯងអូលោយណែម្នាក់ហ្នឹងចិត្តល្អមែនហើយមិនធ្វើទៅជូនមកឲ្យហើយអង្គុយຕົកនឹងទៀតហ៎តាមមកគេអង្គុយຕົកនឹងហ្មងហ្នឹងឯងអង្គុយຕົកនឹងមិនបាច់ចាន់មែនអរិយធម្មតាក៏មកឆ្ងល់ថាដំណឹងវាកន្លែងតលីប៉ុណ្្នឹងដែរបិទបានមកទឹកអង្គុយຕົកហ្នឹងអញ្ចឹងមាននិស័យណាម្នាក់ហ្នឹងមាននិស័យមួយឯងមាននិស័យមួយបងទៀតគួររាប់អានហ្មងនេះអង្គុយຕົកហ្នឹងមិនមែនអង្គុយកន្លែងមួយឯងគឺអង្គុយក្បែរអូនហើយគិតក៏អូនហើយបញ្ចុកអូនហើយប៉ាអូនទៀតហួហេតុពេលណាដល់ឥឡូវហួហេតុខ្លាំងហ្មងហួហេតុមែនតើនេះបិទបឋមមែនទេអូនឯងអ្នកហួហេតុនឹងអីថាគេប៉ាវយើងនាំយើងមកកន្លែងឆ្ងាញ់ប៉ុណ្្នឹងហើយយើងឲ្យគេប៉ាវទៀតអត់សមហ្មងអូនឯងត្រូវចេញលុយគេមិនត្រូវទេលើកក្រោយកុំធ្វើមនុស្សអត់ចិត្តចឹងទៅអូយម៉ៃនឹងហូហែកពេកហេថាណែតើណាកុំសមមកណែអូនដឹងថាសងសាបងអូនមិនជាមនុស្សអត់បែដងហើយញញហាច់ណាកុំណែជាប្រចាំណែចង់ទៅបន្ទប់ទឹកហ្នឹងណាអូទៅបន្ទប់ទឹកហ៎បងស្មានណែតើណាថាអីផ្សេងពូវិញហ្នឹងបងឃើញមនុស្សផងម្នាក់ហ្នឹងស្អាតដែរបងគាត់ថាប្រហែលជាម្នាក់ផងហ្នឹងដឹងបងគាត់ថាបើសិនជាម្នាក់ហ្នឹងឲ្យណែហៅគេចូលមកញ៉ាំអីមួយគ្នាផងព្រោះថាគេទៅមនុស្សចិត្តបានអញ្ចឹងកម្ររោគបានណាយើងគួរចេះរសាថែគេផងហៅគេមកអង្គុយលែងបងក៏បានដែរថាអង្គុយចិត្តនឹងឯងក៏បានដែរបបអាមនុស្សចិត្តឲ្យបានច្រើនម៉ានេះសិនណាខ្ញុំឈប់ព្រមមួយមនុស្សដូចយើងហ្នឹងមនុស្សអត់បែដងសង្សារមិនហ្នឹងហើយអត់ព្រមប្រចាំទៀតនេះរងឯងស្រឡាញ់ខ្ញុំអត់ហើយរងឯងស្រឡាញ់ខ្ញុំអត់ខ្ញុំចិត្តចម្លែកតែមានតម្លៃខ្ញុំជាមួយនឹងយើងឯងខ្ញុំទៅណាកុំហៅខ្ញុំណាកុំហៅលើឲ្យបែតកុំហៅបងឯងអត់ហៅខ្ញុំម៉ែណូហ៎បងឯងអត់ស្រឡាញ់ខ្ញុំម៉ែមិនអីហៅខ្ញុំមកហៅតិចមកPromotion ពិសេសពីសុភហុយហុយសាខាស្ទឹងមានជ័យបញ្ចុះតម្លៃ 15% រៀងរាល់ខែច័ន្ទដល់ខែព្រហស្បតិ៍សុភហុយហុយសាខាស្ទឹងមានជ័យមានទីតាំងនៅតាមបណ្ដោយផ្លូវផ្សារស្ទឹងមានជ័យដែលយើងត្រូវជិះឆ្លងកាត់ស្ពានអាកាសស្ទឹងមានជ័យសំដៅទៅកាន់ផ្លូវច្រមុះជ្រូកនៅចិត្តការ៉ាសាំងកាល់តិចនៅខាងស្ដាំដៃនៅជាប់ជាមួយនឹងធនធានគីស្ថាបនា